ថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការសរសេររូបមន្តសម័យកាលដេក្រេទី2ប៉ុន្តែខ្ញុំសរសេរជាទម្រង់ខ្លីៗដើម្បីឲ្យអ្នកទាំងអស់គ្នាងាយយល់អំពីកូដនៅក្នុងការវាយគណិតវិទ្យានៅលើ terminal នៃ LibreOffice អូខេអញ្ចឹងកុំឲ្យខាតពេលវេលាយូរយើងតាមដានទាំងអស់គ្នាអញ្ចឹងទី1ដើម្បីបើក terminal បានអ្នកទាំងអស់គ្នាបានដឹងនៅវីដេអូមុនហើយប្រសាកុំព្យូទ័រខ្លះគាត់ចុច control លេខ8ឬក៏កុំព្យូទ័រខ្លះទៀតគាត់ចុច Fn នៃ F2 សតខាទាំងអស់ហ្នឹងគឺយើងអាចដូរបានទៅលើខ្លួនយើងបានដែរអញ្ចឹងនៅវីដេអូក្រោយខ្ញុំនឹងបង្រៀនអ្នកទាំងអស់គ្នាអំពីរបៀបនៃការបង្កើតshortcut ដោយខ្លួនឯងអូខេអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអត់មាន shortcut នៅលើ keyboard ទេអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ insert ហើយយើងអូសមកក្រោមឃើញថា object នៅពេលដែលយើងអូសមកនៅលើ object ហ្នឹងហើយគឺយើងឃើញថា formula អូខេអញ្ចឹងជំហានទី1នៃការវាយយើងត្រូវដឹងនៅទំហំនៃការវាយនៅលើ terminal និងវាយនៅលើ peg អញ្ចឹងបើសិនជាយើងចង់បានទំហំនៅលើ peg ថាទំហំវា13ឬក៏14យើងគ្រាន់តែវាយវាថា sign 13គ្នាបាទគ្នាបាទបន្តមកចំណុចទី1អីគេចំណុចទី1គឺ data ដើម្បីវាយ data អ្នកនរអគ្នាគ្រាន់តែចុចភាគរយនៃលេខ5ភាគរយកន្លែងលេខ5បន្តមកវាយ data d ធំ d e l t a បើសិនជាអ្នកទាំងអស់គ្នាដាក់ data នេះអក្សរតូចវានឹងលោតសញ្ញា data អក្សរតូចឲ្យអ្នកនរអគ្នាបើសិនជាអ្នកទាំងអស់គ្នាវាយអក្សរធំវានឹងលោត data ធំឲ្យអូខេអញ្ចឹង data ស្មើជាមួយនឹង b ការ៉េដក 4ac អញ្ចឹង number x ដើម្បីសេបានសញ្ញានាំឲ្យអ្នកទាំងអស់គ្នាគ្រាន់តែវាភាសាថា d r a r r o w អញ្ចឹងវាលោតនឹងសញ្ញានាំឲ្យតែខ្ញុំអត់យកដាក់សញ្ញានាំឲ្យទេគាត់យើងគៀង1 x ស្មើជាមួយនឹងដក3បូកដកឬការ៉េនៃ data ចែកជាមួយនឹង 2a អូខេបើសិនជាអ្នកទាំងអស់គ្នាកន្លែង over នេះតម្លៃនៅពីខាងមុខ over ត្រូវមានគ្នាបិទគ្នាបើកតម្លៃទាំងអស់ហ្នឹងឲ្យវាភ្ជាប់ជាមួយនឹង over បើសិនជាអ្នកទាំងអស់គ្នាអត់បិទនៅតម្លៃឬក៏អត់បើកនៅទៅគ្នានឹងទេវាប្រកាសជា over នឹងវាដឹងចាប់មួយណាយអញ្ចឹង over នឹងវាចាប់បានតែតម្លៃដែលនៅគៀកវាហើយនឹងតម្លៃដែលនៅពីមុខឬក៏ពីក្រោយអូខេតាមដានអ្នកគ្នារូបមន្តទី2អញ្ចឹងបើសិនជាអ្នកទាំងអស់នេះខ្ជិលចូលទៅកាន់ insert ម្ដងទៀតគ្រាន់តែចុចនៅលើរូបមន្តដែលយើងវាយនឹងហើយវាលោតផ្ទាំងអញ្ចឹងក៏យើងចុច copy control c យើងចុចតាមបន្ទាត់ control v paste ចុច right click ឬក៏យើងចុច tab វា2ដងវានឹងលោត terminal ឲ្យអ្នកនរគ្នាអូខេអញ្ចឹងទី2 data prim ភាគរយ delta prim ស្មើជាមួយនឹង b prim ការ៉េដក ac
x ស្មើជាមួយនឹង y ដូចលើដែរតប a prime pole ដល់ឬការ៉េនៃ data prime over អូខេអរមន្ទី2រួចរាល់អញ្ចឹងអ្នកទាំងអស់គ្នាមករូបមន្ទី3ធ្វើដូច style មិញដែរវា select ទាំងអស់ហ្នឹងហើយបន្ទាប់មកយើងជលេខ3ឬក៏យើង extend វាចោលមកលេខ3 s ស្មើជាមួយនឹង x1 អញ្ចឹងមួយទៀតអ្នកទាំងអស់គ្នាដើម្បីរសេបានទម្រង់ x1 អញ្ចឹងគ្រាន់តែអ្នកទាំងអស់គ្នាចុច shift កន្លែងតែដកកន្លែងតែដកវានឹង load ឲ្យអញ្ចឹងអសញ្ញាដកនៅកុំអិចនេះមានន័យថាតម្លៃ x1 បូកជាមួយនឹង x2 ស្មើជាមួយនឹងដក b លើ a អញ្ចឹងមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់ឲ្យសញ្ញាដកនេះវាធ្លាក់នៅស្មើជាមួយនឹងប្រភេទអ្នកទាំងអស់គ្នាគ្រាន់តែបិទនៅគ្នាបកន្លែង over ហ្នឹងមកអញ្ចឹងតម្លៃផ្សេងទៀតវាអូខេបេស្មើជាមួយនឹង x1 x2 បើសិនជាអ្នកទាំងអស់គ្នាចង់ទៅសេជាសញ្ញាគុណចុចអ្នកទាំងអស់គ្នាគ្រាន់តែទៅសេពាក្យថា CDOT នៅចន្លោះ x1 និង x2 វានឹង load ឲ្យអ្នកទាំងអស់គ្នាបែបនេះអូខេស្មើជាមួយនឹង c over a អូខេរូបមន្តទី3ត្រូវបានចប់រូបមន្តទី4style ដែរ style ដែរគឺអីគេ a + b + c ស្មើ0នាំឲ្យ d r a ទៅកាត់ r o w នាំឲ្យ x 1ស្មើ1មួយទៀតនៅរបស់នេះអីគេ x 2ស្មើជាមួយនឹង c លើ a c លើ a បើសិនជារួមរួមមកនឹង a + b + c ស្មើ0អញ្ចឹងនាំ x 1ស្មើ1 x 2ស្មើ c លើ a រួមមកទី4ត្រូវបានបញ្ចប់អូខេអញ្ចឹងយើងមករួមមកទី5រួមមកទី5គឺ a + b + c ស្មើ0អញ្ចឹងនាំឲ្យx1 ស្មើដល់1 x2 ស្មើជាមួយនឹងដល់ c ទៅ a អញ្ចឹងដូចគ្នាតដែរដូចនឹងជាមួយនឹងរូបមន្តទី3ដែលដល់ b ទៅ a រូបមន្តទី5នេះគឺដល់ c ទៅ a ដើម្បីឲ្យសញ្ញាដល់ធ្លាក់មកស្មើជាមួយប្រភេទនេះនេះគ្រាន់តែបិទនៅគ្នាកន្លែង c នេះពីខាងមុខ over ហើយនឹងបិទគ្នាកន្លែង a នៅ2ខាងបន្ទាប់ over អូខេបើសិនជាអ្នកទាំងអស់គ្នាវាយទៅវាលុតសញ្ញាសួរសញ្ញាសួរបញ្ជាក់បែបណាមានន័យថាយើងប្រកាសជីវាយខុសនៅក្នុង terminal កន្លែងណាមួយឯងអញ្ចឹងយើងត្រូវផ្ទៀងផ្ទាត់វាមែនតើអូខេអូខេវីដេអូនេះត្រូវបានបញ្ចប់នៃការវាយរូបមន្តស្មៃការ degree ទី2អញ្ចឹងជួបជាមួយនឹងខ្ញុំបាននៅវីដេអូបន្តទៀត
Okay, សូមអរគុណ.